ប៉ាសេឲ្យទៅអូទៅអូយម៉ាំងក្រល្អមែនទែនបងប្អូនអើយបាទរੂហាន់បាទសេឲ្យមកអូយបដូបដូដល់ហើយបងប្អូនណាបដូមើលវេឆ្លងចូលកញ្ញាំអកតាណាឲ្យទៅស្ដាំរੂហាន់បាទតម្លាក់ចូលសវេមើលវេហើយអអបាញ់ក្រោយចូលកញ្ញាំប៉ះឲ្យមកស្ដាំមួយទេអត់ធម្មតាអីបងប្អូនណាមកហើយមកសុំប៉ះហើយបងណាសុំប៉ះធូប្រាដឺហើយអូហូយដល់ហើយបងប្អូនណាដល់ហើយធូប្រាដឺបាទវេតអត់ទៅស្រួលទេបងប្អូនណាបាទប៉ះគីឡូនេះមើលមើលបងប្អូនយើងទុកជាប់ឬមិនជាប់ឥឡូវនេះសេវាទៅធ្ងន់ធ្ងន់តាក់បលេ ឥឡូវឱកាសសេវាត្រៀមក្នុងការលើកចេញពីស្មាត់វេតមកវិញមកវិញណាឃើញថាមកដល់សិតនេះគឺវេតលេង3សិតហើយផ្ទះផ្លឹបចូលតំណក់ស្ដាំប៉ាសេឲ្យទៅអូយម៉ាំងក្រល្អមែនទែនបងប្អូនអើយបាទរੂហាន់បាទឃើញថាចាប់ក្រុមដាក់កំប៉ុងយកបន្ទុក8ធ្វើការដូរលេងមួយទៀតហើយបាទនេះ ឥឡូវដូរលេងមកណានៅតែបន្តនៅមុខបន្ទុកសម្រាប់ខាង Two Brother Vavet ឥឡូវសេវាត្រៀមក្នុងការចេញទៅបន្តទៀតនេះចូលតំណក់ឆ្វេងប៉ាសេឲ្យមកអូហូយបាទពីលើបាំងមករាប់នេះបងប្អូនហើយបាទដមីរត់ទៅរលឆ្វេងឥឡូវគឺដាក់ចេញមកលេងផ្នែកសេវាខាងក្រោយនេះដមីនេះ តាមមក ហើយបងប្អូនយើងស្គាល់ឈ្មោះខាង4ជួយជំរាបប្រាប់ម្នាក់មួយក្នុងខមមិនផងមកឲ្យចូលតំណក់នេះ ប៉ាសេឲ្យមកអូហូយបាទវ៉ាទាញជុងទៀតហើយឥឡូវយើងទស្សនាការប្រកួតនៅលើទីលានបន្តទៀតបងប្អូនណាឱកាសផ្លែសវីពីខាង3វាយទៅហើយចេញក្រៅហើយសម្រាប់បងប្អូនយើងចាំមើលការប្រកួតជាមួយគីឡូនេះគេហៅថាគីឡូពេញបងប្អូនណាមិនគីឡូសបាយសបាយទេនេះជួលតំណក់អឲ្យមក វ៉ាតឡាអាយយបាទបដូរបដួលអស់ហើយបងប្អូនណាបដូរបដួលអស់ហើយធម្មតាទេបងប្អូនហើយបាទដឹងចោលបាល់ហើយប៉ុន្តែស្ទើរមួយជំហានឥឡូវយើងតាមដានទស្សនាការប្រកួតបន្តដូសវ៉ាពីខាងវេតទៅឲ្យបន្តចូលតំណក់អាយ៉ាស់បាល់នេះឆ្លងចូលកញ្ញាអង្គុយអវ៉ាឲ្យមកវេតផ្ទះប្រអប់ប្រអប់យកបន្ទុកទៅហើយល្អមែនទែន ឥឡូវបន្ទុកឡើង9បានមកខាងធូប្រាដាបងប្អូនណាហើយឃើញថាវាយដល់តែ3សិតធូប្រាដាលេងដូចអត់ទៅបែកមួយប្រហែលទេបងប្អូនយើងហើយសំខាន់គូសិតទី3នេះគឺសិតពេញពេញលេងបងប្អូនណាឥឡូវប៉ាសេឲ្យមកណែបាទចូលសវេទៀតហើយដល់កឲ្យឲ្យមកវេអូយបាទវេត comeback បងប្អូននេះល្អមែនទែន ម៉ាំងប៉ិតមិនធម្មតាឃើញថាយកបន្ទុក10ហើយទេនេះឥឡូវបន្ទុក10ទល់នឹង5យើងจะមើលបន្តនៅតែល្អបងប្អូនហើយបាទ Two Brother ទៅហើយនេះសរសើរប៉ិតវិលេមួយឥឡូវសេវាត្រៀមក្នុងការលើកចេញពីខាង4 4មកហើយខ្សែត្រង់នេះចូលថ្នាក់ប៉ះឲ្យមកអូហូយ កៅជុងជុងបងប្អូនអើយបាទខ្សែត្រង់តម្លាក់តម្លាក់ឥឡូវយើងមកតាមដានទស្សនាការប្រកួតនៅលើទីលានបន្តទៀតដូសេវាចេញពីសមត្ថវ៉ាហើយសម្រាប់ទាំង3សិតនេះបងប្អូនយើងយល់ទេណាការលេងរបស់ Two Brother នេះទាំងសមត្ថវេទទាំងសមត្ថវ៉ាហើយសម្រាប់បងប្អូនយើងដែលតាមដានកីឡាកុំភ្លេចចូលរួមធ្វើការ share ម្នាក់មួយបងប្អូនអូបាទនេះ កែបានទៀតឲ្យមកវេតវេតកះមួយចូលសវេឱកាសបន្ទុប៉ាសេឲ្យមកនេះអាមិនចេអូបាទមានការជជែកគ្នាបន្តិចបាននេះចំខ្សែឥឡូវយើងតាមដានទស្សនាការប្រកួតនៅលើទីលានបន្ត មកហើយនេះតាក់វលេទៅហើយឃើញថាបន្ទុ6 10 10បងប្អូនហើយរលណាឡាកលេខ10មកស្ដាំវិញឃើញថាឡង់គាត់លយលយណាបងប្អូនណាខាង4ឥឡូវយើងចាំមើលឲ្យមកអូយបាទផ្ទះយកដៃតែអត់ប៉ះទេចេញក្រៅទៅហើយបងប្អូនហើយបាទឆ្វេង11 6នេះច្បាស់ត្រៀមក្នុងការលើកចេញទៅទៀតហើយពីស្មាត់វេតផ្ទះផ្អប់អប់ជួលថ្នាក់ឆ្វេងប៉ាសេឲ្យមកអូយបាទពីលើរនាំងអធិរាជបាំងរੂហានវ៉ាទៅទៀតឥឡូវយើងតាមដានទស្សនាបន្តបងប្អូនប្រិមិត្តបាទជើងពីខាង4មកឲ្យខ្សែត្រង់នេះចេញក្រៅទៅហើយដូរហើយបងប្អូនខាង4ឥឡូវសេវាចេញពី Smart Weight វេទងន់ទងន់ឲ្យចូលថ្នាក់ដមីប៉ាសេឲ្យមកអូយបាទតម្រង់ល្អមែនទែនបងប្អូនហើយបាទអត់ឲ្យរੂហានវ៉ាចាប់បាំងជួបទេបងប្អូនហើយឡើងតែព្រៀងមកឆ្ងាញ់ចែកទេមកអែមសម្រាប់ស្ដាងនេះឥឡូវឡើងមកគ្រប់គ្រងសវីឃើញថាការប្រកួតសិត3នេះតឹងតិចបងប្អូនណាឥឡូវចូលថ្នាក់អូញាក់មួយឲ្យមកទៀបណែបាទក្រលបាត់ហើយបាល់ទៀបពេកបងប្អូនណាអត់មានចំហល្អក្នុងការផ្ដាច់ទេឥឡូវយើងទស្សនាបន្តទៀតបងប្អូនហើយបាទបន្ទុឡើង7 11មកឲ្យនៅជួកញ៉ាំជ្រុបជ្រុបឲ្យមកនេះពីលើបាំងពីរបងប្អូនហើយបាទរੂហានវ៉ាឥឡូវសេវាចេញពីវេតវេតទៅអើយជួតំណក់នេះប៉ាសេឲ្យមកអូយបដូបដូដល់ហើយបងប្អូនណាបដូបើមិនបដូជាប់បាំងអញ្ចឹងមានតែបដូតែបដូជាប់ទលេឥឡូវធ្វើអាម៉េចអាម៉ាទេបាទនេះស្អីស្រួលឥឡូវបន្តឡើងបន្ទុកខាង3នោះគឺ12 7សេវាត្រៀមក្នុងការបន្តវាយបងប្អូនប្រិមិត្តមកឲ្យធ្ងន់ធ្ងន់ចូលតំណក់មើវេច្លងចូលកញ្ញាំអកតាណាឲ្យទៅស្ដាំរੂហានវ៉ាតលាក់ចូលសវេមើវេហើយអអបាញ់ក្រោយចូលកញ្ញាំប៉ះឲ្យមកស្ដាំមួយទេអូយបាទអញ្ចឹងបានគេថាខ្លាចាស់បងប្អូនណាបច្ចេកទេសធ្ងន់ណាបងប្អូនយើងហើយបាទពីស្មាត់វ៉ាឥឡូវឃើញថាបន្ទុកបន្តឡើង13ហើយបងប្អូនយើង13 7ទៅបន្តអីយយបាទខ្វេពីក្រៅចូលក្នុងឲ្យមកនេះចូលទៅវិញមកវិញអត់ស៊ីទេអអមកវិញមកវិញមកវិញចេញក្រៅអូយបាទ14 set point ទៀតហើយបងប្អូនណាខាង Two Brother ដៃមែនតែនសម្រាប់ខាង3បាល់នេះឱកាសយកបាល់បានតែយកបន្ទុកអត់បានឥឡូវយើងជំរឿទុកជាប់ជាប់ឥឡូវសេវាឱកាសផ្ដាច់ជ័យជំនះបាល់នេះជាលើកទី1នៅក្នុងសិតទី3លើកវាយដោយរស់វេតទៅឲ្យធ្ងន់ចូលតំណក់អាយ៉ារៀងមកវិញអប៉ាសេមកស្ដាំដាក់ឲ្យនេះដីសុតអឡោះកដាលឈរមើលគ្នាបណ្ដោយឥឡូវសេវាត្រៀមក្នុងការលើកចេញមកវិញហើយបងប្អូនយើងមកឲ្យបាល់នេះដាច់ពុតបងប្អូនហើយបាទវេតជួយអត់ទាន់ទេមើលអត់ទាំងឃើញមកបងប្អូនណាម៉ាំងក្តុកបាត់ហើយឥឡូវបន្ទុកឡើង8ទល់នឹង14ហើយមានតែបដូរទេបងប្អូនណាហើយមិនមែនតែបដូរទេគឺបដូរគ្រប់ទម្រង់ហើយសម្រាប់ខាង4មកមួយទៀតចូលដំណាក់វេតអអអង្គុយឲ្យមកវ៉ាទេច្រករនាំងល្អមែនទែនឥឡូវសិតមិនសិតទប់ជាប់ឬក៏មិនជាប់បងប្អូនយើងចាំមើលមកគ្រាប់នេះសេវាពីវេតទៅអើយចប់សពគ្រប់ទៅហើយបងប្អូនអើយបាទសវិសនៅតែអែមបងប្អូនណាស្មាត់វេតឃើញថាថ្ងៃនេះកើមកបេមកទំហឹងដៃវាយ3សិត0សម្រាប់សិត3លទ្ធផលបន្ទុកនោះគឺ15ទល់នឹង8បងប្អូនប្រិមិត្តអរគុណច្រើនសម្រាប់ការចូលរួមទស្សនារាល់ការអត្ថាធិប្បាយឬក៏ការ និយាយមានការលើសលុះខុសឆ្គងត្រង់កន្លែងណាសង្ឃឹមបងប្អូនយើងមានការអធិស្ឋានហើយយើងនឹងជួបគ្នានៅក្នុងការប្រកួតដ៏ល្អៗផ្សេងៗទៀតបន្តទៀត។